តែអាចាលោកគ្រូពូមិនបានចេះលោកគ្រូពូដល់ដង្ហើមធំចាស់ភ្លេចហើយលោកស្រីហុងនិងលោកស្រីហុងនោះធ្លាប់មកវត្តហ្នឹងហើយគាត់នៅសុកមកថ្វាយអង្គព្រះទៀតពួកយើងគួរតែបណ្ដាញពួកគាត់ចេញពីវត្តទៅត្រូវមែនទេតែមកយកវាវត្តរបស់លីនយើងគឺបើកទ្វារសម្រាប់ពុទ្ធបរិស័ទគ្រប់កន្លែងមិននឹងអាចបិទមិនឲ្យគេចូលមកថ្វាយអង្គព្រះទៅហ្នឹងហើយចុះហេតុអីបានជាលោកគ្រូពូដល់ដង្ហើមធំអាយ៉ាអាត្មាកំពុងតែដកដង្ហើមធំជាមួយគ្រូពេទ្យលីអាចគិតមើលឥឡូវគាត់ត្រូវគេចាប់យកទៅរីករាយហើយខ្លាចតែគ្រូចាប់ជើងលៀបឬអាចកូនស្រីគាត់ត្រូវគេបាត់ពីទៀតអាត្មាកំពុងតែស្មុគស្មាញរឿងនេះហើយយ៉ាងឥឡូវកាន់តែគួរអាណិតទៀតហើយលោកគ្រូពូចាំលោកគ្រូពូតាជិះត្រឡប់មកវិញយើងត្រូវតែឲ្យគាត់ជួយលោកគ្រូពេទ្យលីផងទៅណោះគាត់ត្រូវតែត្រូវចាប់គេត្រឡប់មកវិញអាចណាស់លើកអាត្មាផងមួយថ្ងៃធ្វើកិច្ចការល្អមួយមានមនុស្សទេអ្នកប្រុសមើលទៅកន្លែងនេះលែងមានមនុស្សហ្នឹងមនុស្សស្មានថាលោកពុកក្មេកត្រូវគេហៅជាគ្រូពេទ្យទេវតាក៏មានពេទ្យផ្លត់ស្និទ្ធដែរមើលទៅកន្លែងនេះអត់មានមនុស្សចឹងឈិងហើក្បាត់ស្មោលទីនាងជាស្រីតែនាងទៅណាទៅពលរដ្ឋណាបើចង់ពិនិត្យជំងឺទៅកន្លែងផ្សេងទៅសុំទោសលោកត្រូវចាំមើលលោកគ្រូពេទ្យលីខ្ញុំជាអ្នកជួយផ្សំថ្នាំឲ្យលោកគ្រូលីតែឥឡូវនេះលោកគ្រូលីត្រូវគេចាប់យកទៅបាត់ដូច្នេះខ្ញុំនៅកន្លែងនេះរងចាំគាត់ត្រឡប់មកវិញខ្ញុំជឿថាគាត់មកជឿត្រឡប់មកវិញអញ្ចឹងកន្លែងនេះមិនសត្វតែឯងម្នាក់ទេមែនទេការពិតនឹងមានអ្នកផ្សំថ្នាំអ្នកបម្រើប្រមាណអ្នកទៀតប៉ុន្តែក្រោយពេលលោកគ្រូត្រូវគេចាប់យកទៅបាត់ទៅពួកគេនាំគ្នារត់បាត់អស់តែព្រោះតាមសង្គមមើលទៅមនុស្សបច្ចុប្បន្ននេះគឺសុទ្ធតែអញ្ចឹងអូមែនសុំសួរបន្តិចកូនស្រីលោកគ្រូពេទ្យលីអ្នកនាងឈិងហើពេលនេះនាងណែណារំលឹកដល់អ្នកនាងលីគាត់ទៅធ្វើខ្ញុំប្រមាថចិត្តតាំងពីលោកគ្រូត្រូវគេចាប់បាត់ទៅអ្នកនាងគាត់យំមិនឈប់សោះពេលទៅសួរសុខទុក្ខហើយនាងក៏ត្រឡប់មកវិញទៀតដូច្នេះទឹកខ្ញុំនៅកន្លែងនេះរកចាំមែនទេអ្នកប្រុសជាអ្នកណាដែរអ្នកប្រុសខ្ញុំនឹងលោកគ្រូលីត្រូវជាខ្ញុំជាអ្នកជំងឺលោកគ្រូពេទ្យលីខ្ញុំជឿថាលោកគ្រូពេទ្យលីត្រូវគេមកបង្ការគាត់ប្រកាសជាត្រឡប់មកវិញដោយសុខគ្មានរឿងអីកើតឡើងទេសូមអរគុណអ្នកប្រុសខ្ញុំមានការធ្វើទៀតខ្ញុំបានកំណត់អ្នកប្រុសទេទៅយើងបាទអ្នកប្រុសអ្នកនាងជិះហឺអត់នៅផ្ទះតែនេះទៅណាទៅមិនមាននិយាយថាក្រោយពេលនាងទៅសួរសុខទុក្ខពុកនាងហើយអត់ឃើញត្រឡប់មកវិញតែនាងទៅទីនេះជាមួយលោកពុកក្មេកទៀតដែរអញ្ចឹងគិតយ៉ាងម៉េចនាងជិះទោះជាពេលនេះទៅដល់ទីនេះក៏ខ្ញុំសូមស្បត់ចំពោះទេវតាថាក្រោយពីនេះខ្ញុំមិនយកស្រីណាទេអ្នកនាងឈប់យំទៀតទៅអ្នកនាងសាឈប់ពិបាកចិត្តទៀតទៅតើអ្នកនាងសាមានរឿងអីនឹងហើយមកពីលោកស្រីរបស់ខ្ញុំក៏បានផ្ដាច់ពាក្យអ្នកនាងហើយតែភ្ជាប់ពាក្យអ្នកនាងខ្ញុំជាមួយនឹងអ្នកប្រុសដទៃទេខ្ញុំមិនយកទេខ្ញុំមិនរៀបការចុះគ្រួសារហុងទេគ្រួសារហុងដែលអ្នកនាងនិយាយនោះជាគ្រួសារហុងមួយណាលេខថាអ្នកមានជាគេនៅភូមិយ៉ាងសាលោកសេដ្ឋីហុងក៏ផ្ដាច់ពាក្យពីខ្ញុំគេnakបែបចាប់ដល់ឡងជាមួយគ្រួសារសាអ្នកនាងសាខ្ញុំមកទៅអ្នកនាងសាសុភាពនឹងភ្លុំពិតជានារីស្រស់ស្អាតនឹងចិត្តអស់វិញឥឡូវខ្ញុំនឹងគ្រួសារហុកបានសានេះជាចង់បានអ្នកនាងសាមានធ្វើជាប្រពន្ធចាត់ទុកជាសម្បត្តិរបស់គាត់ហើយអ្នកនាងសាអ្នកនាងជប់យំទៀតទៅជប់ពិបាកចិត្តទៅខ្ញុំលើថាកូនប្រុសស្ថៃហុងឈ្មោះហុងចឹងជាយុវជនដ៏សង្ហាមានអារម្មណ៍ប្រតិខ្ពស់បានអ្នកទាំងពីរនៅជាមួយគ្នាគឺជាប្រុសសង្ហាស្រីស្អាតជាគូដែលគេស្ងាត់ឆ្ងាយគ្រប់គ្នាមកចេញហេតុខ្ញុំបានចាប់ពាក្យជាមួយនៅវិញចង់តែពេញដល់មួយជីវិតនេះខ្ញុំគឺជាមនុស្សគ្រួសារវិញស្លាប់ជាខ្មៅរបស់គ្រួសារវិញទោះជាបញ្ចុះមានរូបរាងយ៉ាងម៉េចក៏ដោយទោះជាគ្រួសារគាត់ក្រីក្រឬមួយមានក៏ដោយមួយជីវិតនេះខ្ញុំគឺជាកូនគ្រួសារវិញរហូតរឿងនេះមិនអាចកែប្រែជាដាច់ខាតខ្ញុំពិតជាស្មានមកដល់ថាអ្នកនេះជាកូនស្រីអ្នកមីនមកជាមានចិត្តស្មោះសរបែបនេះពិតមែនតែក្នុងចិត្តខ្ញុំរំភើបនឹងការសរសើរណាស់ទេបងចេញហើខ្ញុំមិនឲ្យបងរំភើបនឹងអរគុណខ្ញុំទេខ្ញុំឲ្យបងជួយខ្ញុំជួយនេះអញ្ចឹងថាតើមកឲ្យខ្ញុំជួយនេះរបៀបម៉េចបងជួយរំច្បាយឲ្យខ្ញុំតែខ្ញុំគ្រាន់តែស្នាក់នៅទីនេះបណ្ដោះអាសន្នខ្ញុំគឺជាអ្នកប្រាំឲ្យខ្ញុំធ្វើយ៉ាងម៉េចដែរទៅអាចជួយនេះកុំឲ្យរៀបការចុះក្នុងគ្រួសារហើយអ្នកនាងធ្វើអញ្ចឹងគឺធ្វើអ្នកនាងនេះពិបាកហើយប៉ុន្តែគ្រួសារហុងគឺជាគ្រួសារអ្នកនេះបានអ្នកនាងរៀបការទៅក៏រស់នៅដោយមានសុភមង្គលដែរមកច្រើនណាស់បើសិនជាឲ្យខ្ញុំរៀបការជាមួយគ្រួសារហុងអញ្ចឹង